ca sa mẹ chẳng còn tiêu bi phong ra ca na tha ya tê sa ra tê na sa pan cha say na ni cha ra tu tê chẳng bê mê chẳng còn tiêu bi phong ra ca na tha ya tê sa ra tê na sa pan cha say na cha mẹ ta tế giam tế mẹ ra cha na ta ya tế sa ra tế ra sa hai bánh cha say na lìa cha mẹ a lu ca hăng ca ma say lang tế cha lô phần tế Namo tassa bhagavato arahato sammasambuddhassa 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 Buddhang saranang kajami Buddhang saranang kajami Amang saranang kajami Amang saranang kajami Sangghang saranang kajami Sangghang saranang kajami Yam pe puthang saranang kajami Tute yam pe puthang saranang kajami Tute yam pe thamang saranang kajami Tute yam pe thamang saranang kajami Tute yam pe sangkhang saranang kajami Yam pe puthang saranang kajami Tate yam pe puthang saranang kajami Tate yam pe thamang saranang kajami Tate yam pe thamang saranang kajami Tate yam pe sangkhang saranang kajami Tate yam pe sangkhang saranang kajami Te sarana kehanang preponang Panate pata vairamani sakapatyang samati yami Panate pata Atiniyatiniyavairamanisakapatyang samadhiyami Atiniyatiniyavairamanisakapatyang samadhiyami Mosaviyatiyavairamanisakapatyang samadhiyami
ติสิกขาปัตติังสัมมาทิฏฐิมิสุระเมระยะมัจจปมาเตทานะวะระมะนิสิกขาปัตติังสัมมาทิฏฐิมิสุระเมระยะมัจจปมาเตทานะเวระเมณีสิกขาปัตติังสัมมาทิฏฐิมิอิมานิปัญจสิกขาปัตติยนิสาทุกังกตวาอัปมาตะเนนัจจกาลังสมาระเขตเปียงสกตังยันเตสัยลานะภคะสัมปติยะสัยลานะนะพุทังยันเตตัสมาสัยลังวิสาทะเยคนพระตัวพระสังเชียมจังนอนฤตุลวงดอมยมพระกาโรนาเมียนมายเมียนสามปุบประกันปอนไอ้อ้อยมันหายไปไอ้อ้อยที่ตันตีนมีคนฟังพระกาโรนาเพียงโอกาสาวิปันตะปันเตียหายะสัมปะสัมปันเตสันเตียสัมปะตนกาวิเดียสัมปันตังปรุธรรมังกะนะวิปันตังปะเตียหายะสัมเตสันเตยะสัพพะยังยะวิยะสายะปรัตตังโรตังสังกะยังวิปังตังปะเตยะยะสัพสัมปะเตสันเตยะสัพโรยะวิยะสายะปรัตตังโรตังสังกะยังทรงพระกรุณาจังไรจงรังได้พระเจยังเมียงกุลตาบิหนึ่งกาเปียบัญชีในวิบังคือสิทธิอันตรายจำพวนตาบิหนึ่งอ้อยบังสมไรในสมบัติยานตาบิหนึ่งยานต้นยานบิยานโรตมออ้อยวิเดียบังตรึงอังโสอังโมทีสามในพระประทับเรียสโมทีสักเกะกะเมจโรเปเกเรสะกะระตะเตจันตะลังเกเวเมียนเนระเตจะเกเมตโรวะนะกะหะเนเกเวอะตมะเกเตภุมเมียนะยังอะเตเวจะละสัจจะสหัสสะเกปัญจสัตตะสหัสสะ
Tetes
Yeah.
I would like to welcome everyone who do not understand Cambodia. Thank you very much. Thank you very much for coming to my brother celebration. It's very hard for me to just not to say anything, not to. Again, thank you. I want to explain to some of you that not sure how the process worked out, the possession. The first one that we get over here, just we pay homage to the Buddha, to the Triple Gem, the Buddha, Dhamma, and the Sangha. And then we move over here from the blessing of the monk. And the chanting and the blessing of the monk. So, the blessing is just for everyone to be blessed. Then, after that, we're gonna do the ambo. The ambo is just the offering, just like offering the food or it's a. It is a very meaningful of the ambo for in the Buddhist. Even the Buddha, when in the Buddha's era, always go to the ambo every morning. So this is a very important. It's part of the ceremony. So again, thank you so much. Bài lý ấy. Chia riêng của
Chị nói mà nó không có chạy, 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 chạy
จับลำตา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 เดิมมันต้องวิสคอนซินเลยนะฮัลโหลบองไทรชุนเนียร์ในการปฏิบัติการศึกษาในส่วนเราบองไทรสลาเจอนะไอบองชุนเนียร์ก็ศึกษาจากร้านบุกทองปรางรอยล้านน้องมิชนำนะช่วยมิชนำให้นะมาในชั้นให้ส่งอาณาบุตรเดียร์ปนกุศล Hello. Oh, ngày nít đồ. Đồ. Hello. Hello, mobi aloha. Mobi aloha. Aloha. Sophia tao với John Mao. Sophia tao aloha. ซูโลฉันไปซูโลฉันมาจอบ้านฉันไอ้ซูฉันนี่ฉันไม่ได้ฉันได้ซูฉันนี่โมบังเจยมีบงพร้อมดาบไปเย็นวีตีบทโทษในการประกาศที่ตอนนั้นได้กันเรียกเกียร์กันนั่ง ក្រុមហ៊ុនចាន់សម្បត្តិក្រុមហ៊ុនចាន់សម្បត្តិបាទបាទដែលបានចែកឋានទៅកាន់ផលលោកមេរយថ្ងៃក៏កន្លងទៅនៅប្រទេសកម្ពុជាហើយជាអ្នកមានឧបការៈគុណដ៏ច្រើនបាទដល់កងឆ្នាំទទួលបានការសិក្សារៀនសូត្រគ្រប់សពបែបយ៉ាងរួមសពរួមទុកណាក្នុងឱកាសពេលនេះដោយស្ថានិកិច្ចអាណត្តិសូរប្រកបដោយកតញ្ញូគឺការដឹងគុណកតាវិធីការធ្វើតបបាទស្នងគុណដល់ពុកការីដែលជាបងប្រុសដែលជាញាតិ
ពរដូចនេះហើយកុសលផលបុណ្យក្នុងឱកាសនេះបានគិតរលឹកដោយសេចក្ដីជ្រះថ្លាដោយការពួយផ្ដើមពរធ្វើនឹងបំសង្កតាតែកណ្ដាលរូបធានក្នុងថ្ងៃនេះពរដោយកិរិយាគឺរលឹកបាទគុណប្រតិណត្រ័យពរប្រពុតធម៌ប្រសង់ពរបានសមាធិនិស្សិលពីមុនប្រសង់ចម្រើនប្រមរិទ្ធ ព្រះរាជកម្មនៅជាខាងបន្តបាតដើម្បីពេលឧទ្ទិសបុណ្យជូនទៅដល់បងប្រុសឬក៏ញាតិរបស់ខ្លួនដែលបានចែកឋានទៅកាន់ព្រះលោកហើយនោះបើជាសូមចេញមកបាទសូមចេញមកទៅតាមគ្នាតាមការយាយយាយមកចូលមកដល់តិចណាស់ព្រមចូលមកទីណានេះអាយចេញមកមកទីមិនអាចបាទ ហើយបងយាយយាយនាំមកបងជុំគ្នាមកដើម្បីបានច្រើននឹងបានគ្រប់តនឹងបើជួយមើលជួយវេក្នុងការរួមចំណែកពិធីបុណ្យជាមួយនឹងញោមកុសធាហើយបងសេពុទ្ធិតាហើយបងនៅសុខុមបើជាគណៈកម្មការវត្តគណៈកម្មការបុណ្យនៃវត្តមនីស្តារាមហើយបងសុខុមបងលោកពិតា ហើយយើងគង់សភាពបើសិនតែជាអ្នកឧបត្ថម្ភគ្រប់គ្រងរបស់មនីស្តារាមយើងអស់រយៈកាលយូរឆ្នាំបើជាង30ឆ្នាំប្លាយហើយបើដូច្នេះហើយការតបកិច្ចដល់ច្រើនបើក្នុងនាមជាពុទ្ធសាសនិកក្នុងនាមជាពុទ្ធសាសនូបត្ថម្ភបើបានចំណាយពេលវេលាដល់ច្រើន ហើយនឹងថាវិការក្នុងការជួយស្ថាបនាវត្តអរ៉ាងក៏ក្នុងពេលនេះក៏បានរួមចំណែកជាពិសេសទៀតដោយការទទួលលើកដល់ខ្ញុំកាន់ត្រៃក៏បានដែរបងប្រុសបានចែកខាងកាត់ផលលោកហើយនោះបានអញ្ជើញញាតិមិត្តបងប្អូនយើងដើម្បីចូលរួមក្នុងពិធីបុណ្យនេះក៏ដោយសេចក្តីតាំងចិត្តសច្ចាបានវិធានក៏រំលឹកដល់គុណប្រាថ្នាត្រៃនិងរំលឹកដល់បុណ្យកុសលរបស់យើងកាន់តែប៉ុណ្ណឹងក៏បានដែរ បានកាត់ក្រោមកាត់ក្រៃបានអាស្រាហើយកប៉ុនកុសលនេះនឹងកើតលើកតែត្រៃកាត់ជើងពៀនបងប្អូនហើយកប៉ុនកុសលនេះនឹងកើតលើកតែត្រៃកាត់ជើងពៀនបើសត្វទាំងឡាយផងអញ្ចឹងសូមជ័យមកជួបជុំគ្នាជាពិសេសបងពោធិតាមានអីមកខាងមុខសិនចុះហើយដើម្បីយើងបំពេញនៅតាមចិត្តជាប្រសងវាទាំងហ្នឹង សង្កតាតកណារុពទានប្រធានតបសង្ឃប្រសង្ឃផតាទមុទនីអបានស្គូរួចហើយអនុលោកអ្នកដែលជាសាមីចាំម្ចាស់ដើមប៉ុនតាំងសេចក្ដីត្រាក់ផ្លាឧទ្ទិសផលកុសលដែលកើតអំពីអមិសទានកំផមទាននេះជូនទៅដល់ពេតបុគ្គលដែលបានចែកឋានទៅកាន់ព្រះលោកនោះដោយសេចក្ដីត្រាក់ផ្លានិងសេចក្ដីគោរពបើចំពោះញាតិទាំងឡាយនោះបើសូមបាទទៅមោទនី ฟ้าทุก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 
ปัญจปาตังอนาลกิเมตุติยัมเปตัตติยัมเปจงเปรกะรณาจังไรจงเปรกะรณาจังไรโสมังอัมจุลโภ
ប្រកាសគឺសម្បត្តិមនុស្ស 1 សម្បត្តិមនុស្ស 1 សម្បត្តិទ
Chia vì miền cuối
ដើម្បីញ៉ាំនៅកុសលចិត្តកុសលចេតនា
ព្រះក៏បំពេញនៅកតញ្ញុកតាវេទីតាធម៌ដើម្បីឧទ្ទិសជូនទៅដល់ពុទ្ធកាលនិយមដែលបានចែកឋានប្រកាន់បានលោកដោយបានជួយរកខាងដើមដោយសេចក្តីជ្រះថ្លានិងគុណប្រាថ្នាត្រៃប្រពុតបន្ថោប្រសំណញ្ញនៅកុសលធម៌ដោយការបំពេញនៅសម្បត្តិថាគណៈលោកទានធម្មទានក៏និមន្តទទួលផលទៅណាហើយក្នុងឱកាសនេះទៀត ពុទ្ធបរិស័ទយើងបានបើចូលរួមក្នុងពិធីបុណ្យដើម្បីញ៉ាំប្រសាទទៅសទ្ធាជ្រះថ្លាកើតឡើងដោយសំដែងនៅមេត្តាករុណាធម៌ក៏បងប្អូនគ្នាផងហើយជាកុសលផលបុណ្យដែលយើងបានទៅអានិសង្សគ្រប់គ្រប់គ្នាផងក៏ហើយក្នុងឱកាសពេលវេលានេះខ្ញុំកំណត់ថាភាព នៅនេះហើយរំលឹកទៀតទេណាអំពីបុណ្យដែលប្រព្រឹត្តទៅនៅក្នុងពេលខាងមុខដែលឆាប់ៗពលគឺបុណ្យផ្កាសាមគ្គីពលនិងបុណ្យជួបព្រះវស្សានៃវត្តមនីស្តារាមយើងបានផ្ញើកម្មវិធីទៅកាន់ពុទ្ធបរិស័ទជិតឆ្ងាយពលកាន់ក្នុងរដ្ឋមនីស្តាយើងហើយនឹងរដ្ឋប្រទេសដទៃខ្លះពលបុណ្យផ្កាសាមគ្គីនិងបុណ្យជួបព្រះវស្សាដែលប្រព្រឹត្តទៅនៅថ្ងៃសៅរ៍ទី21បួន ហើយថ្ងៃទី23ឆ្នាំ2023នេះព្រះយេស៊ូវបានស្ដាប់បានជ្រាបបានយល់ហើយបានលើកថាបុណ្យផ្កាគឺជាបុណ្យដែលយើងសម្ដែងនៅសាមគ្គីភាពការលះបង់ដោយស្រស់ស្រួលគ្នាហើយមានភាកទានតាមលទ្ធភាពទឹកច្រើនជាបុណ្យផ្កាការប្រាក់ដីជាបច្ច័យដីដើម្បីរួមគ្នាក៏សាងនៅសម្បត្តិក្នុងវត្ត ក៏ដែលមានប្រសិទ្ធិយ៉ាងមានជាតិទេកំពុងតែរៀបប្រដានក្នុងក្របាច់ក្បួនទាំងឡាយនៅក្នុងវត្តមនីស្តារាមយើងក៏ប៉ុន្តែមិនតាន់ហើយតាមមើលគម្រោងទៅពីឆ្នាំឬក៏ពីឆ្នាំទៀតហើយយើងយល់ថាហើយកាលក៏ឃើញថាបកម្ដាលចេះខ្វាច់ក៏សូមបីទៅធ្វើក៏មកថ្នាក់មកថ្នាក់នឹងគឺចំណាយមួយឆ្នាំមិនចាំបានផង ក្បាច់ក្បួនឆ្លាក់ជ្រុងណាញាតិញោមឃើញតជាងក៏ឆ្លាក់តម្រង់ទៅបានពុំមួយមួយមួយហើយពុំកើតទល់ជាពុំណាបង្កើតជាពុំវិញឆ្លាក់ជាក្បាច់បើថាឆ្លាក់ជាក្បាច់ដោយយើងប្រើដៃប្រើស៊ីម៉ងត៍យកដៃយកស៊ីម៉ងត៍យកបន្តទៅផ្សារទៅចោតជាមួយនឹងសាច់ស៊ីម៉ងត៍ក្នុងចិត្តទេអូអាណាយូណាស់នៅពេលថានេះណា ដូច្នេះហើយសំណង់ទាំងឡាយនេះយើងត្រូវមានពេលវេលាហើយជាងកតិកបើជាងកម្មត្រូវមានមេជាងតែមួយជាងក្បាច់បើហើយខាងជាងសំណង់ដូចជាលោកជុំសវណ្ណក៏ធ្វើផ្នែកខាងសំណង់មួយស្ដេចអស់ហើយបើនិយាយរួមមកសញ្ញាវិជ្ជតៃនឹងខាងក្នុងដូចកៅសិបប្របីភាគរយហើយបានហើយខាងក្រៅ ដោយជាសម្លៀកបំពាក់ជាងខ្ញុំណាពណ៌វាត្រូវតុបតែងសម្លៀកបំពាក់គ្រឿងអលង្ការក្បាច់ក្បោររចនាពណ៌លៀបលន់វេកតាប់អីគ្រប់សពបែបយ៉ាងពណ៌នៅខាងក្រៅនឹងល្អបើចិញ្ចែងចិញ្ចាចពណ៌ខាងក្នុងហើយអស់ហើយប៉ុន្តែនៅខាងក្រៅនឹងយើងគិតទៅវាត្រូវផែជា 40% ទៀតបានហើយហើយ 40% ទៅធ្វើពីឆ្នាំគឺមិនចាំហើយទេ ព្រះមេត្តាបង្ការប្រាក់សាមគ្គីនឹងក៏យើងផ្ដល់ការឧបត្ថម្ភដល់ការកសាងក៏នៅបន្ទុកទឹកខ្វាច់ចកតើមានមកពីបន្ទុកដូច្នេះហើយសូមញាតិញោមពុទ្ធបរិស័ទក៏អញ្ជើញមកជួយរួមក៏កំណត់សាមគ្គីរបស់យើងណាទឹកដីច្រើនទេផ្កាដីក៏ជាស្រោមសម្បត្តិដីក៏ផ្ញើតាមឆែកដីក៏អនិកតារួមដើម្បីចំណែកក្នុងការ រួមអបស្តមកពិធីបុណ្យការប្រាក់និងបុណ្យជួបរោសាហើយទេទៀតក្រែងលោកចែមស៊ីធឿនដែលជាភិក្ខុអ្នកកម្មការបុណ្យដើម្បីរំលឹកដល់ពុទ្ធបរិស័ទគណៈកម្មការយើងប្រជុំនៅពេលរសៀលនេះបងហើយរំលឹកបុណ្យមួយទៀតដែរថ្ងៃទី ជួនដល់គណៈកម្មការបុណ្យយើងដែលបានជ្រាបថាហើយជម្រាបដល់ពុទ្ធបរិស័ទយើងគៀបថាបុណ្យគួបបុណ្យ33ឆ្នាំនេះយើងធ្វើរួមជាមួយនឹងបុណ្យចាស់ប្រជាជាតិទៀតបុណ្យចាស់ប្រជាជាតិយ៉ាងម៉េច
Còn thì họ là con cháu để miên chỉ đôn, miên chỉ ta, miên mai, miên tối chứ. Nhưng một chơi kết một phương quân làm vọt, đòi ca chun tức chùm nay chùm nóc hàng hà, rưu cả spay, rưu cả hộp hai tay cho đơn nữa. Hay bởi xong miên ca xuất thì chăm to, rưu cả chạc cho đơn. Nên nữa hàng ta quân cả tay nhu ta về tí, rưu cả chạc được chia cha luôn, thì mới được quân khu vọt và chân xôn. Phụ tập hòa sạc quân chào dân nữa, và trời vào phải bàn cho lên. Cảm ơn vị thí quân thập vị tế, và xôn và vị ta chuyên, và xôn dân dung phụ tập hòa sạc tập hòa để bàn trời vào phụ tập vị thí quân ấy, và có đôi ảnh dụng quân năng sổ khắp phần lãnh, và đệ phiên lạc gốc về bởi lý xôn an hồ tử ni. Sa thúc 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 sa Ya palang da ye ye ja tang tan na kien nan
ចាំដល់ឡើយសូមអនុមោទនាសាធុសាធុរតនៈធម្មួយក្នុងលោកមានច្រើនបាបច្រើនយ៉ាងរតនៈទៅនោះពុំស្មើនឹងប្រពុតរតនៈឡើយពុំស្មើនឹងប្រសងខរតនៈឡើយពុំស្មើនឹងព្រះសង្ឃរតនៈឡើយព្រោះហេតុនោះសូមសេរីសុខស្រីដល់ម្ចាស់ទានអរគុណមកមួយជំនឿមកទីស្ថានភាពនេះបានសេចក្តីសុខចម្រើនគ្រប់គ្រាដល់រឿងទៅសូមអនុមោទនា